ពលករខ្មែរប្រុសស្រីចំនួន18នាក់ត្រូវបានអង្គការប៉ប្រឆាំងការជួញដូរមនុស្សនៅស្នងការខេត្តបន្ទាយមានជ័យគាត់ខ្លួននឹងអប់រំឲ្យត្រឡប់ទៅលំនៅឋានវិញបន្ទាប់ពីពួកគេបំរុងធ្វើដំណើរឆ្លងដែន ដែលខុសច្បាប់តរោការងារធ្វើនៅក្នុងប្រទេសថៃការពិរោះសៀលថ្ងៃទី7ធ្នូមិនសមិញលោកសានសៃមេប៉ុនគរបាលការពីព្រំដែនអូចំបក់បានឲ្យដឹងថាដែលមានការសហការជាមួយនឹងនគរបាលការិយាល័យប្រចាំការជួយដូរមនុស្សនិងការពីអនិច្ចជនកំពុងសមត្ថកិច្ចបានសហការខាត់ខ្លួនពលករខ្មែរចំនួន15នាក់នៅចំណុចផ្លូវទៅច្រករបៀងខំបង្បេងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យពួកគេសុទ្ធតែមកពីស្រុករលាញ់ខេត្តសៀមរាប ក្នុងនោះមានស្ត្រី5នាក់និងកុមារ2នាក់នៅចំពោះមុខសមត្ថកិច្ចពលករទាំង18នាក់នោះបាននិយាយថាការដែលពួកគាត់ចង់ឆ្លងដែនទៅប្រទេសថៃគឺចង់ទៅស៊ីឈ្នួលកັບអំពើក្រាន់បានប្រាក់ផ្ញើមកស្រុកធ្វើស្រែចំការចាប់បន្ទោបីជាយ៉ាងនេះក្តីពលករខ្មែរទាំង18នាក់នោះត្រូវបានសមត្ថកិច្ចធ្វើការណែនាំពួកគាត់បើចង់ទៅរកការងារធ្វើនៅក្នុងប្រទេសថៃសូមទៅដោយស្របច្បាប់ជៀសវាងការឆ្លងដែនដែលខុសច្បាប់ព្រោះវានាំឲ្យមានគ្រោះថ្
thai để khó chú bập. Tại anh chanh bọc mê kshol hai cả trở bàn xa mặt tất cách thay chập khuôn.